ខេត្តក្រចេះនៅថ្ងៃនេះបានចុះធ្វើកិច្ចសន្យាជាមួយអ្នកប្រមូលទិញត្រីនៅតំបន់អភិរក្សសត្វផ្សោតមន្ត្រីជំនាញជលផលខេត្តក្រចេះបានឲ្យដឹងថាមានទីតាំងទិញលក់ត្រីខុសច្បាប់ជាច្រើនទីតាំងនៅក្នុងស្រុកសម្បូរខេត្តក្រចេះត្រូវបានអាជ្ញាធរស្រុកចុះធ្វើកិច្ចសន្យាឲ្យបញ្ឈប់ការទិញត្រីស្តុកទុកចែកចាយបន្តទៀតការចុះធ្វើកិច្ចសន្យាលើទីតាំងលក់ត្រីរបស់អាជ្ញាធរស្រុកនេះដឹកនាំដោយលោករិទ្ធប្រលឹងបាទអភិបាលរងស្រុកសម្បូរនៅថ្ងៃទី11ខែឧសភានេះក្រោយពីដឹងថាទីតាំងលក់ទិញត្រីនៅតំបន់នោះជាប្រភេទត្រីល្មើសច្បាប់គឺសុទ្ធសឹងតែជាត្រីដែលទិញពីក្រុមឈ្មួញអ្នកប្រកបរបរឆក់ត្រីជាមួយគ្នានោះអាជ្ញាធរបានចុះត្រួតពិនិត្យទីតាំងលក់ត្រីមួយកន្លែងដែលមានម្ចាស់ឈ្មោះវៀងធីយ៉ុងភេទស្រីអាយុ40ឆ្នាំជាជនជាតិវៀតណាមរស់នៅក្នុងភូមិកែងប្រាសាទឃុំសម្បូរស្រុកសម្បូររកឃើញមានធុងសម្រាប់ប្រោះត្រីចំនួន5ធុងក្លាសេត្រីចំនួនចំណុះ600លីត្រនឹងគឺថាចំនួន5តែម្ចាស់ផ្ទះមិននៅមានតែអ្នកចាំទទួលទិញត្រីចំនួន1អ្នកមានត្រីនៅទីតាំងនោះតែ3ទៅ4ក្បាលប៉ុណ្ណោះអញ្ញាធរនឹងដាក់លិខិតអញ្ជើញអ្នកដែលទទួលទិញត្រីរូបភាពធំធំចំនួន4អ្នកមកធ្វើកិច្ចសន្យាបញ្ឈប់របរខុសច្បាប់នៅសាលាស្រុកសម្បូរនៅរសៀលថ្ងៃនេះចំណែកនាយខណ្ឌជលផលខេត្តក្រចេះបានលោកម៉ាក់ពន្លកបានឲ្យដឹងថាកាលពីចុងឆ្នាំ2022កន្លងទៅសង្កាត់រដ្ឋបាលជលផលសម្បូរបានសហការជាមួយអញ្ញាធរមូលដ្ឋានចុះទៅធ្វើកិច្ចសន្យាដល់ផ្ទះអ្នកទិញត្រីចំនួន8អ្នកធ្វើកិច្ចសន្យាឲ្យពួកគាត់ឈប់ទិញត្រីធម្មជាតិនៅតំបន់គ្រប់គ្រងការពីផ្សោតព្រោះកាលណាគាត់ប្រមូលទិញត្រីនៅតំបន់នោះធ្វើឲ្យបាត់ល្មើសនេសាទកើតឡើងដើម្បីយកត្រីមកលក់ឲ្យពួកគាត់លោកបន្តថាក្រោយពីធ្វើកិច្ចសន្យាពួកគាត់ផ្អាកទិញត្រីធម្មជាតិមួយរយៈធំទើបតែទឹករៀងឡើងបន្តិចត្រីចាប់ផ្ដើមចេញពីអន្លង់មានអ្នកលួចនេសាទឲ្យពួកគាត់ដឹងថាគេរកត្រីបានពួកគាត់ចាប់ផ្ដើមទិញឡើងវិញតែម្ដង